សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃក្រុមវងបាតកោ 10,000 នាក់បន្តធ្វើបាតកម្មនៅក្នុងទីក្រុងរ៉ូមក្នុងនោះមាន400នាក់បានរងរបួសធ្ងន់មនុស្សជាង 10,000 នាក់បានចូលរួមធ្វើបាតកម្មតែមិនទាន់បញ្ចប់នៅឡើយទេក្នុងការតវ៉ាប្រឆាំងរដ្ឋាភិបាលនៅក្នុងរាជធានីរ៉ូមយោងតាមទីភ្នាក់ងារសារព័ត៌មានបានឲ្យដឹងថាក្រុមអ្នកតវ៉ាបានប្រមូលផ្តុំគ្នានៅទីលានជ័យជំនះក្នុងទីក្រុងប៊ូលចារេសដោយមានកាន់ទង់ជាតិរ៉ូម៉ានីសហរដ្ឋអាមេរិកអង្គការ NATO ចក្រពពអង់គ្លេសនិងកាណាដាដោយពួកគេបានអំពាវនាវឲ្យប្រទេសរបស់ពួកគេមានចំណងទំនាក់ទំនងកាន់តែជិតស្និទ្ធទៅនឹងប្រទេសលោកខាងលិចផងដែរការប្រមូលផ្តុំកាលពីថ្ងៃអាទិត្យបានធ្វើឡើងដោយសន្តិភាពបើធៀបទៅនឹងការប្រមូលផ្តុំគ្នាកាលពីថ្ងៃសប្តាហ៍ដែលបានបង្កជាអំពើហិង្សារវាងក្រុមបាតកោជាមួយនឹងប៉ូលីសមនុស្សសរុបជាង400នាក់បានរងរបួសនៅក្នុងការតវ៉ានេះហើយ70នាក់ទៀតត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យក្នុងនោះប៉ូលីសរងគ្រោះមានចំនួន10នាក់ផងដែរការតវ៉ានៅទូទាំងប្រទេសរូម៉ានីបានបង្កឡើងដោយការយកពន្ធដែលគ្មានការគ្រប់គ្រងប្រាក់សោតហ៊ុននិវត្តនិងកំណែទម្រង់សន្តិសុខសង្គមរួមទាំងការចោទប្រកាន់លើអំពើពុករលួយប្រឆាំងទៅនឹងគណបកកាន់អំណាចសង្គមប្រជាធិបតេយ្យប្រទេសរូម៉ានីគឺជាសមាជិកមួយរបស់សហភាពអឺរ៉ុបដែលប៉ុន្តែប្រជាជនប្រទេសនេះមានប្រាក់ចំណូលទាបនិងមានការវិវត្តតិចតួចបើធៀបទៅនឹងបណ្ដាប្រទេសសមាជិកសហភាពអឺរ៉ុបដទៃទៀតផងដែរបាទនៅពេលនេះ Channel Save What ក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណសូមជម្រាបលា